សួស្តីបងប្អូនទាំងអស់គ្នាដែលកំពុងទស្សនាវីដេអូសូមចុច Like និងចុច Share ដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណបាទ Hello សួស្តីមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាម្ដងទៀតដែរដើម្បីមករៀនភាសាចិនមេរៀនទី12សន្តានាណាចឹងចំពោះថ្ងៃនេះមានពាក្យថ្មីៗខ្លះដែលយើងអាចរៀនបានដើម្បីនិយាយជាភាសាចិនដំណាក់កាលដំបូងអញ្ចឹងចំពោះបងប្អូនណាដែលចូលចិត្តរៀនភាសាចិនសូមចុច Like ជួយ Share ម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗផងដែរណាអរគុណច្រើនអញ្ចឹងយើងឃ្លាទី1ដែលយើងអាចរៀនបានគឺពាក្យថាថ្ងៃនេះការងាររបស់អ្នកយ៉ាងម្ដេចដែរណាយ៉ាងម្ដេចដែរអញ្ចឹងពាក្យហ្នឹងគេនិយាយថាថ្ងៃនេះការងាររបស់អ្នកយ៉ាងម្ដេចដែរអញ្ចឹងយើងនិយាយថាឈីងធាននីតើកងជក់ចមរាំងណាឈីងធាននីតើកងជក់ចមយ៉ាងម្ដងទៀតឈីងធាននីតើកងជក់ចមយ៉ាងណាឈីងធានឈីងធាននឹងគឺថ្ងៃនេះនីនីនឹងគឺអ្នកតើនឹងគឺរបស់ណាកងជក់កងជក់កងជក់នឹងគឺការងារណាចមរាំងចមរាំងចមរាំងនឹងគឺយ៉ាងម៉េចដែរណាចមរាំងយ៉ាងម៉េចចមគឺយ៉ាងម៉េចយ៉ាងគឺដែរណាអូខេនីតើកងជក់ចមរាំងម្ដងទៀតជីងធាននីតើកងជក់ចមយ៉ាងណាអូខេយើងចូលដល់ឃ្លាទី2របស់យើងឃ្លាទី2របស់យើងគឺពាក្យថាថ្ងៃនេះការងាររបស់ខ្ញុំរវល់ណាស់ថ្ងៃនេះការងាររបស់ខ្ញុំរវល់ណាស់អញ្ចឹងភាសាចិនគេនិយាយថាជីងធានវ៉ាទ័រកងជួហិនម៉ាងជីងធានវ៉ាទ័រកងជួហិនម៉ាងឈីងធានវ៉ាទ័រកងជួហិនម៉ាងអញ្ចឹងឈីងធានឈីងធាននឹងគឺថ្ងៃនេះវ៉ានឹងគឺខ្ញុំតើនឹងគឺរបស់ណាកងជួកងជួនឹងគឺការងារហិននឹងគឺណាស់ម៉ាងម៉ាងនឹងគឺរវល់ណាម៉ាងគឺរវល់ឈីងធានវ៉ាទ័រកងជួហិនម៉ាងការងាររបស់ខ្ញុំថ្ងៃនេះការងាររបស់ខ្ញុំរវល់ណាស់យើងចូលដល់ឃ្លាមួយទៀតបាទឃ្លាបន្តរបស់យើងគឺពាក្យថាថ្ងៃស្អែកអ្នករវល់ទេបាទថ្ងៃស្អែកអ្នករវល់ទេថ្ងៃស្អែកអ្នករវល់ទេមីងធាននីម៉ាងម៉ាមីងធាននីម៉ាងម៉ាម្ដងទៀតមីងធាននីម៉ាងម៉ាមីងធាននឹងគឺថ្ងៃស្អែកណានីគឺអ្នកម៉ាងម៉ាងនឹងគឺរវល់ម៉ាម៉ានឹងគឺទេណាមីងធាននីម៉ាងម៉ាថ្ងៃស្អែកអ្នករវល់ទេណាអូខេអញ្ចឹងយើងចូលដល់ពាក្យបន្តរបស់យើងមួយទៀតគឺពាក្យថាគេនីថ្ងៃស្អែកខ្ញុំមិនរវល់ណាថ្ងៃស្អែកខ្ញុំមិនរវល់មីងធានវ៉ាពូម៉ាងមីងធានវ៉ាពូថៃម៉ាងបន្តត្រូវណាមីងធានវ៉ាពូថៃម៉ាងមីងធានវ៉ាពូថៃម៉ាង
ចឹងមីងធានមីងធាននឹងគឺថ្ងៃស្អែកវ៉ានឹងគឺខ្ញុំពូនឹងគឺមិនថៃគឺមិនសូវសូវណាពាក្យសូវថៃនឹងគឺសូវណាម៉ាងម៉ាងនឹងគឺរវល់អញ្ចឹងថ្ងៃស្អែកខ្ញុំមិនសូវរវល់ណាមីងធានវ៉ពូថៃម៉ាងអើបើយើងចង់និយាយថាថ្ងៃស្អែកមិនខ្ញុំមិនសូវរវល់ទេអញ្ចឹងយើងដាក់អក្សរទេពីក្រោយមួយទៀតទៅមីងធានវ៉ពូថៃម៉ាងតើពាក្យតើពីក្រោយណាយើងដាក់ពាក្យតើវិញណាមីងធានវ៉ពូថៃម៉ាងតើតើតើពីក្រោយគឺដែរណាអូខេចឹងយើងចូលពាក្យបន្តរបស់យើងមួយទៀតគឺពាក្យថាម្សិលមិញអ្នកទៅណាម្សិលមិញម្សិលមិញអ្នកទៅណាជောធាននីឈីណាលីជောធាននីឈីណាលីជောធាននីឈីណាលីចឹងជောធានជောធាននឹងគឺម្សិលមិញណាជောធាននីនីនឹងគឺអ្នកណាឈីឈីនឹងគឺទៅណាណាណាលីកន្លែងណាឬក៏នៅណាណាណាលីកន្លែងណាឬក៏នៅណាណាណាលីជောធាននីឈីណាលីម្សិលមិញអ្នកទៅណាអូខេតោះយើងចូលដល់ clip បន្តរបស់យើងមួយទៀតពាក្យបន្តរបស់យើងគឺពាក្យថាម្សិលមិញខ្ញុំទៅផ្ទះគ្រូណាម្សិលមិញខ្ញុំទៅព្រះគ្រូគ្រូជောធានវ៉ឈី老师家ជောធានវ៉ឈី老师家ជောធានវ៉ឈី老师家ចឹងជောធានជောធាននឹងគឺម្សិលមិញវ៉នឹងគឺខ្ញុំឈីឈីនឹងគឺទៅ老师老师老师នឹងគឺគ្រូលោកសឺជាជានឹងគឺផ្ទះណាលោកសឺជាលោកសឺជានឹងគឺផ្ទះរបស់គ្រូណាផ្ទះគ្រូណាម្សិលមិញខ្ញុំទៅផ្ទះគ្រូណាទៅផ្ទះគ្រូយើងចូលដល់ clip បន្តមួយទៀតរបស់យើងគឺពាក្យថាអ្នកទៅផ្ទះគ្រូធ្វើអ្វីណាអ្នកទៅផ្ទះគ្រូធ្វើអ្វី你去老师家做什么你去老师家做什么ចាំម្ដងទៀត你去老师家做什么ចឹងអ្នកនីនឹងគឺអ្នកឈីនឹងគឺទៅ老师老师នឹងគឺអ្នកគ្រូឬក៏លោកគ្រូណាជាជានឹងគឺផ្ទះណាជောជောនឹងគឺធ្វើណាsummer summer នឹងគឺអវ័យណាអ្នកទៅផ្ទះគ្រូធ្វើអវ័យណាអូខេយើងចូលដល់ពាក្យបន្ទាប់ចុងក្រោយរបស់យើងគឺពាក្យចុងក្រោយអឺមខ្ញុំទៅផ្ទះគ្រូរៀនភាសាអង់គ្លេសណាខ្ញុំទៅផ្ទះគ្រូរៀនភាសាអង់គ្លេសយើងនិយាយថា我去老师家学英语我去老师家学英语我去老师家学英语那真我我能够可能去去能够得老师老师能够苦家能够得学学能够人英语英能够昂克勒语能够别啥英语ភាសាអង់គ្លេស
អ៊ីងអ៊ីងអ៊ីងអ៊ីអ៊ីងអ៊ីណាអូខេអរគុណច្រើនចំពោះបងប្អូនទាំងអស់គ្នាដែលកំពុងតែមើលទស្សនាវីដេអូរបស់ខ្ញុំសូមចុច like ជួយ share ម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗអរគុណច្រើនជម្រាបលាបាយបាយ